Esto le va a pasar a todos los que apoyan los putos. នៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2025ថ្មីៗនឹងដែរបងប្អូននៅខាង Mexico ទៀតហើយបាទវីដេអូរបស់ក្រុមកតាលមួយបានផុសឡើងនៅលើ Twitter មានបរិបទពីរនាក់ដូចក្នុងវីដេអូនឹងអញ្ចឹងគឺអ្នកដែលថតវីដេអូនោះគឺជាសមាជិកនៃក្រុមឡាម៉ៃសាដែលជាបព្វរបស់ក្រុមកតាលមួយទៀតដែលខ្ញុំមិនមែនសិនឈ្មោះខាងលើទេបាទដំបូងឡើយគេចាប់ពីរនាក់នឹងមកសួរចម្លើយដោយពួកគេគិតថាពីរនាក់នឹងជាអ្នកជួញដូរថ្នាំញៀនដែលលួចមកជួញដូរក្នុងតំបន់របស់ពួកគេអញ្ចឹងណាព្រោះពួកគេមានបែងចែកតាមតំបន់អីចឹងទៅបាទហើយបរិបទទាំងពីរនាក់នឹងដូចក្នុងវីដេអូហ្នឹងគឺយំផងគឺស្បត់ថាពួកគេមិនមែនជាអ្នកជួញដូរគ្រឿងញៀនអីទេគ្រាន់តែពួកគេត្រូវបានខាងក្រុមមួយនេះខ្ញុំដាក់ឈ្មោះនៅខាងលើដែលជាក្រុមដៃគូប្រកួតប្រជែងនៅជាសត្រូវអញ្ចឹងហ្មងជួលពួកគេមកដើម្បីតម្លើងកាមេរ៉ាសុវត្ថិភាពបាទតម្លើងកាមេរ៉ាសុវត្ថិភាពដើម្បីឆ្លប់យកការទៅលើប្រតិបត្តិការដូចជាសកម្មភាពរបស់ក្រុមឡាម៉ៃសាហ្នឹងកាមេរ៉ាសុវត្ថិភាពគេសួរថាតឡើងនៅណាខ្លះពួកគេបាននិយាយថាតឡើងនៅសឹងតែគ្រប់កន្លែងមាននៅតាមស្ថានីយ៍ប្រេងឥន្ធនៈកន្លែងបុកអ៊ុតកន្លែងលាងរថយន្តដើម្បីតាមចាប់សកម្មភាពក្រុមហ្នឹងបងប្អូនបាទហើយបន្តមកទៀតពីរនាក់នោះក៏បានយំផងអីផងវល់ថាពួកគេគ្រាន់តែមកតឡើងកាមេរ៉ាសុវត្ថិភាពអីបានធ្វើអីលើពីហ្នឹងអញ្ចឹងណាប៉ុន្តែពួកអ្នកថតវាមិនខ្វល់ទេបងប្អូនសំខាន់ដឹងថាពីរនាក់ហ្នឹងជាកូនចៅរបស់ដៃគូបដិបកផងក៏ធ្វើការបាញ់សម្រាប់បរិសុទ្ធពីរនាក់ហ្នឹងទៅម្ដងទៅលើក្បាលចំនួន2គ្រាប់